អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីអនិតខ្លាំងណាស់កូនស្រីលោកសវណ្ណរិទ្ធីបានផ្លែស្វាយកាន់ទុកឲ្យប៉ាប៉ាតែចាំបាញ់ចាំបាញ់ខណៈពេលនេះដែរក្រុមគ្រួសាររបស់លោកសវណ្ណរិទ្ធីគឺពិតជាមានទុកខ្លាំងណាស់ដោយសារតែសមាជិកគ្រួសារជាទីស្រឡាញ់មេគ្រួសារដ៏ជាទំនុកចិត្ត ត្រូវបានឃ្លាតឆ្ងាយមិនដឹងថាថ្ងៃណាទៅអាចត្រឡប់មកជួបគ្រួសារបានវិញនោះទេភរិយារបស់លោកក៏មានផ្ទៃពោះចិត្តដល់ថ្ងៃសម្រាលរីឯកូនស្រីច្បងទៅតែប៉ុន្មានខួបតែងតែសួររកប៉ាជានិច្ចកេងចាំប៉ារាល់ថ្ងៃតែមិនឃើញប៉ាមកដោយកាលពីម្សិលមិញគាត់ដើរកាន់ស្វាយទុកឲ្យប៉ារបស់គាត់គាត់ដឹងថាប៉ាចូលចិត្តញ៉ាំស្វាយណាស់ ហើយសួររកប៉ារហូនតែមិនឃើញប៉ាមកវិញក៏យំអ្នកផ្ទះគ្រប់គ្នាពិបាកនឹងប្រាប់ក្មេងខ្លាំងណាស់មិនដឹងប្រាប់បែបណានោះទេដើម្បីឲ្យគេយល់ហើយឲ្យគេបាត់យំនោះតែងតែកុហកគេគ្រប់បែបយ៉ាងដើម្បីកុំឲ្យគេមានទុងតាមរយៈវីដេអូនេះបានធ្វើឲ្យមហាជនជាច្រើនកាន់តែក្តុកក្តួលក្នុងចិត្ត ដោយសពមួយដងយើងតែងតែឃើញលោកស្វាន់រិទ្ធីបង្ហាញកាយវិការស្និទ្ធស្នាលក៏ដូចជាតែងតែនៅកៀកកិតនឹងកូនស្រីជាទីស្រឡាញ់ដូច្នេះហើយធ្វើឲ្យគេមិនអាចឃ្លាតពីប៉ាបានតែលើកនេះបាត់ប៉ាជាច្រើនថ្ងៃធ្វើឲ្យកូនស្រីយំសោកមិនបាត់សោះស្រ័យសួររកប៉ាជានិញមហាជនជាច្រើនបានខមមិនលើកទឹកចិត្តក៏ដូចជាអាណិតដល់ក្មេងស្រីនេះ ចាវីដេអូនេះដែរគឺពិតជាអាណិតដល់ក្មួយស្រីមែនទែនគេបានឃ្លាតឆ្ងាយពីប៉ារបស់គេគឺប៉ុន្មានថ្ងៃមកហើយដែលពីមុនមកគេមិនដែលឃ្លាតឆ្ងាយពីប៉ារបស់គេច្រើនថ្ងៃបែបនេះនោះទេឃើញហើយគឺពិតជាអាណិតខ្លាំងណាស់ចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា